យ៉ាដើរហាត់ប្រានលើកំពែងអង្គរធំ ដែលចាប់ផ្ដើមពីចំណុចខ្លងទ្វារទន្លេអុំឬខ្លងទ្វារខាងបងនៃទីក្រុងអង្គរធំ នៅវេលាម៉ោង3:25នាទីអញ្ចឹងចាប់ដើរដើរឆ្ពោះទៅផ្នែកខាងកើតគឺទៅខ្លងទ្វារខ្មោចបាទអូសិតសង្អានេះបងប្អូនសង្អាអូកដាច់កដាច់វងនេះមេឃភ្លៀងទៅមកហើយអញ្ចឹងសម្បូរណាស់បាទអញ្ចឹងថ្ងៃនេះត្រូវជាថ្ងៃទី24ខែកញ្ញាឆ្នាំ2025ចឹងនេះដើរហាត់ប្រានមួយកូនពីរនាក់បីនាក់នឹងទូចបាទដើរហាត់ប្រានណាបាក់ញើសល្អណាស់ស្ងាត់អត់សូវមានមនុស្សថ្ងៃនេះឃើញមនុស្សអ៊ូអដើរលេង។